គ្នាលើយើងវិលត្រឡប់មកជួបគ្នានៅក្នុងការសិក្សាមេរៀនសន្ទនាទី36បាទអញ្ចឹងមេរៀនរបស់យើងនៅក្នុងថ្ងៃនេះគឺមេរៀនទី36ជាមេរៀនសន្ទនាអង់គ្លេសប្រចាំថ្ងៃបាទចឹងនៅក្នុងមេរៀននេះផងដែរគឺពិតជាសំខាន់ដែលពោពេញទៅដោយឃ្លាឃ្លាក៏ដូចជាប្រយោគសំខាន់សម្រាប់បងប្អូនរៀននៅក្នុងការវឹកហាត់និយាយជាភាសាអង់គ្លេសប្រចាំថ្ងៃបានផងដែរបាទហើយនៅក្នុងមេរៀននេះគឺយើងមានច្រើនឃ្លាដែលសុទ្ធសឹងតែជាឃ្លាដែលបងប្អូនអាចយកទៅប្រើប្រាស់នៅក្នុងការរស់នៅប្រចាំថ្ងៃរបស់បងប្អូនបានផងដែរហើយមេរៀននេះគឺមានចំណងជើងថា Your apartment is a mess. Your apartment is a mess. មានន័យថាផ្ទះល្វែងគឺរបស់លោកគឺវាមានភាពរញ៉េរញ៉ៃមានន័យថាអត់មានការរៀបចំស្អាតបាតល្អអីទេគឺរញ៉េរញ៉ៃមែនតើបាទចឹងយើងចង់ដឹងអត្ថន័យខ្លឹមសារមេរៀនសន្ទនារបស់យើងមានប្រយោគសំខាន់យ៉ាងណាខ្លះបងប្អូនកុំភ្លេចតាមដានពីចំណុចចាប់ផ្ដើមរហូតដល់បញ្ចប់បាទប៉ុន្តែមុននឹងចាប់ផ្ដើមសូមបងប្អូនចុចពាក្យ Subscribe ហើយ Like វីដេអូនេះម្នាក់មួយដើម្បីទទួលបាននៅមេរៀនថ្មីៗជាបន្តទៀតបាទអញ្ចឹងនៅក្នុងចំណុចចាប់ផ្ដើមគឺលោក A បាទលោក A លោកនិយាយសួស្ដីបានន័យថា Hi B come in Hi B come in បាទអញ្ចឹងសួស្ដីលោក B សូមអញ្ជើញចូលមកអញ្ចឹងណា come in មានន័យថាអញ្ជើញចូលមកឬក៏ចូលមកក្នុងអញ្ចឹងណាបាទយើងនៅក្នុងបន្ទប់ហើយមានមិត្តភក្តិអីនៅក្រៅអញ្ចឹងយើងឲ្យគាត់ចូលមកគឺ come in ចូលមកក្នុងអញ្ចឹងណាបងប្អូនបាទលោក B គាត់ចាប់ផ្ដើមដើរចូលទៅហើយគាត់និយាយថា Wow your apartment is a mess Wow your apartment is a mess មានន័យថា Wow ផ្ទះរបស់លោកនឹងគឺរញ៉េរញ៉ៃម្លេះអញ្ចឹងញ៉េរញ៉ៃម្លេះរបស់របរនៅប៉ានណាប៉ានណីទៅពីអញ្ចឹងណាបាទអត់មានការរៀបចំទុកដាក់ល្អសោះបាទអញ្ចឹងលោក A គាត់បន្តទៀតថា I know I didn't have time to put things away before you got here I know I didn't have time to put things away before you got here I know នេះមានន័យថាខ្ញុំដឹងថាវារញ៉េរញ៉ៃ I don't have time to put things away មានន័យថាខ្ញុំវាអត់មានពេលរៀបចំរបស់របរទាំងអស់ហ្នឹងយកទៅរៀបចំដាក់ឲ្យស្រួលបួល before you got here មុនពេលអ្នកមកដល់ទីនេះទេខ្ញុំវាអត់មានពេលវារវល់ទៅអញ្ចឹងណាបាទចាលោក B បន្តទៀតថា Look are those all your clothes on the couch Look are those all your clothes on the couch មានន័យថាមើលតើអស់នោះជាខោអាវឬក៏ជាសម្លៀកបំពាក់របស់លោកឯងមែនជារបស់អ្នកមែនណាសាមញ្ញយើងអាចថារបស់លោកមែនចឹងណាបាទនៅលើសាឡុងនោះណាបើគិតចឹងតែមើលនោះខោអាវទាំងអស់ដែលនៅលើសាឡុងនឹងជាខោអាវរបស់លោកមែនបាទអញ្ចឹងលោក A លោកថា Yes យ៉ាងមានន័យថាអូខេបាទចឹងណាបាទលោក B បន្តទៀតថា They are clean ខោអាវនឹងស្អាតអត់ខោអាវនឹងបានបោកបានសម្អាតអីស្អាតបាតឬអត់ខោអាវដែលនៅលើសាឡុងរីប៉ាយនឹងបាទជាយើងបន្តទៀតមកបងប្អូនបាទលោក A បន្តទៀតថា Actually
most of them are dirty. Most of them are dirty. I haven't done laundry in a while. I usually wait until I can do it at my parents' house. Actually, most of them are dirty. I haven't done laundry in a while. I usually wait until I can do it at my parents' house. តាមពិតទៅសម្លៀកបំពាក់ហ្នឹងគឺទាំងអស់ហ្នឹងវាអត់ស្អាតទេវាជាសម្លៀកបំពាក់ដែលប្រឡាក់ណាបាទខ្ញុំអត់បានបោកវាមួយរយៈហើយមានន័យថាគាត់អត់បានសម្អាតអត់បានយកទៅបោកណា laundry មានន័យថាយើងបោកគក់អញ្ចឹងណាបងប្អូនបាទអត់បានបោកមួយរយៈពេលហើយអញ្ចឹងណាI usually មានន័យថាជារឿយៗខ្ញុំចាំរហូតដល់តែគាត់អាចមានន័យថាគាត់អាចបោកវាបានណាហើយទាល់តែអាចបោកបានហ្នឹងទាល់តែយកទៅផ្ទះឪពុកម្ដាយរបស់គាត់ទៅគាត់មានរបស់របរអីបោកអញ្ចឹងណាបាទនៅកន្លែងហ្នឹងគាត់អត់មានអីបោកទេអញ្ចឹងណាបងប្អូនបាទអញ្ចឹងលោកប៊ីបន្តទៀតថា My sister and I usually go to the laundromat មានន័យថាទៅកន្លែងហាងបោកគក់អញ្ចឹងណាបងប្អូនបាទ Why don't you go there បាទមានន័យថាបងស្រីរបស់ខ្ញុំហើយនឹងខ្ញុំហ្នឹងគឺតែងតែយកទៅហាងបោកគក់ខោអាវណាបាទតែងតែយកទៅកន្លែងហាងឬក៏កន្លែងនៃគេមានទទួលសេវាកម្មរឿងបោកគក់ខោអាវហ្នឹងបាទ Why don't you go there ហេតុអីក៏អ្នកមិនទៅទីនោះហេតុអីក៏មិនយកទៅបោកកន្លែងហាងកន្លែងអីចឹងណាបាទលោកអេបន្តទៀត I know but that place isn't very convenient you have to wait for a long time បាទមានន័យថាខ្ញុំដឹងតាប៉ុន្តែកន្លែងហ្នឹងគឺវាមិនជាការងាយស្រួលណាទេវាពិបាកណាស់អញ្ចឹងណាមានន័យថាកន្លែងហាងគេហ្នឹងវាពិបាកវាអត់ស្រួលទេហើយ you have to wait for a long time មានន័យថានៅពេលដែលយើងទៅទីនោះហ្នឹងត្រូវរងចាំនឹងរយៈពេលយូរមែនតើទៅរំទាំងគេបោកឲ្យបានណាបាទលោកប៊ីបន្តទៀតថា Yes I know I have to do it every week anyway are you ready to go បាទលោកប៊ីថាខ្ញុំដឹងតា Yes I know ខ្ញុំដឹងតាខ្ញុំដឹងក្នុងទីនេះមានន័យថាខ្ញុំដឹងថាពេលដែលទៅហាងហ្នឹងគឺត្រូវរងចាំយូរត្រូវរងចាំឲ្យគេបោកគេអីឲ្យទៅរំទៅបានហ្នឹងវាប្រើរយៈពេលយូរមែនបាទ I have to do it every week ប៉ុន្តែខ្ញុំត្រូវតែធ្វើអញ្ចឹងជារៀងរាល់សប្តាហ៍អញ្ចឹងណាបាទទោះជាយ៉ាងម៉េចក៏ដោយយូរមិនក៏ដោយអញ្ចឹងណាបាទ anyway មិនន័យទោះជាយ៉ាងណាក៏ដោយតើលោកបានត្រៀមខ្លួនសម្រាប់យកទៅបោកគក់ឲ្យនៅអញ្ចឹងណាឥឡូវយើងបន្តមកទៀតមកលោកអេថា No I'm not ready yet I still have to brush my teeth and wash my face Can you wait for a few minutes No I'm not ready yet I still have to brush my teeth and wash my face. Can you wait for a few minutes? And then no ហ្នឹងគឺ no ទេ I'm not ready yet ខ្ញុំមិនទាន់បានត្រៀមខ្លួនអីទេ I still have to brush my teeth ខ្ញុំត្រូវទៅដុសធ្មេញណាខ្ញុំត្រូវទៅលុបមុខ
wash my face ណាលុបមុខយើងលុបលាងមុខសម្អាតមុខអីចឹងណា brush បើយើងដុសធ្មេញបាទ Can you wait for a few minutes តើលោកអាចរងចាំពី3នាទីបានទេរងចាំពី3នាទីសិនមើលចឹងណា Can you wait for a few minutes បាទចឹងបើសិនជាយើងចង់និយាយឲ្យនរណាម្នាក់ក៏រងចាំយើងគឺយើងប្រើប្រយោគនេះ Can you wait for a few minutes Can you wait for an hour មានន័យថាយើងឲ្យគេចាំប្រហែលយើងដាក់ចន្លោះនេះមកចឹងណាបងប្អូនបាទចឹងសង្ឃឹមថាបងប្អូនដែលចូលមកសិក្សាយើងបានចេះដឹងនៅចំណុចសំខាន់ៗក៏ដូចជា clear សំខាន់ៗសម្រាប់ការនិយាយប្រចាំថ្ងៃឥឡូវយើងចូលដល់ Mr. B បន្តទៀតលោក B ថា Okay but please hurry I think the restaurant is closing soon បាទអញ្ចឹង Okay ប៉ុន្តែបញ្ញាបន្តិចមកអញ្ចឹងណាបាទខ្ញុំគិតថាភោជនីយដ្ឋាននឹងត្រូវនឹងបិទនៅពេលឆាប់ហ្នឹងហើយអញ្ចឹងប្រញាប់ប្រញាប់មកអញ្ចឹងណាបាទអញ្ចឹងនៅក្នុងមេរៀនសន្ទនាទី36នេះសង្ឃឹមថាបងប្អូនដែលចូលមកសិក្សាយើងបានចេះនៅខ្លងឃ្លាមួយចំនួនសម្រាប់យកទៅរៀននិយាយបានហើយបងប្អូននឹងទទួលបានចំណេះដឹងថ្មីបន្តទៀតប៉ុន្តែបងប្អូនដែលចូលមកថ្មីសូមចុចពាក្យ Subscribe ដើម្បីទទួលបានមេរៀនបន្តទៀតហើយបងប្អូនដែលបានចុច Subscribe ហើយសូមចុច like នៅខាងក្រោមវីដេអូនេះផងបាទខណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះបាទ